តាំងពីកើតដល់ប៉ុណ្ណេះគឺថាមិនដែលក្តៀនទេចាមិនដែលក្តៀនមិនដែលចេះហើមពោះអូដូចដែលហើមពោះម្ដងសោះតាំងកើតមកដល់ឥឡូវគេអួតរឿងទៅបានដើរលេងកន្លែងណាខ្លះអីចឹងណាដល់ពេលខ្ញុំវិញគឺអួតរឿងកំប៉ុងទឹកដោះគោកូនអានោះសិតតែអស់លេខ1ណាអានេះលេខ2ចូលកេះទី3នៅមកកេះទៀតនៅក្រោមសួរថាមិនបានខ្ញុំជ្រើសរើសយកទឹកដោះពពែឲ្យកូនមុំហេតុផល simple គឺ research ឃើញថាវាល្អជាងទឹកដោះគោវាស្តៀងជាមួយទឹកដោះម្ដាយហើយកូនខ្ញុំមុំត្រូវតាំងពីអបបេះរហូតទៅដល់ Onion brand ហ្នឹង brand Royal Oats នេះតាំងពីកើតដល់ប៉ុណ្ណេះគឺថាមិនដែលក្តៀនទេចាមិនដែលក្តៀនមិនដែលចេះហើមពោះអូដូចដែលហើមពោះម្ដងសោះតាំងកើតមកដល់ឥឡូវហើយគាត់ឡើងគីឡូឡើងអីធម្មតាអញ្ចឹងណាគ្រាន់ថា Onion ហើយកូនខ្ញុំទាំង2ទាំង3ហ្នឹងគឺអត់មានដែលឆ្លោះខ្លាំងដូចគេទេគឺបានតែប៉ុណ្្នឹងឯងឡើងគីឡូស្តង់ដាតែបើថាឲ្យញាត់សាច់ញាត់អីដូចគេហ្នឹងគឺអត់សោះតែម្ដងសំខាន់ឲ្យតែគាត់ healthy, that's all we want.